បាទថ្ងៃនេះគឺទន្សាយខ្ញុំបាទកើតថ្មីទៅកើតមកសបុកហើយបើកភ្នែកមកសបុកបងប្អូនបាទជើងមេនេះកើទៅកើតមិញមិញនេះបងប្អូនបានបាទ8បងប្អូនប៉ុន្តែងប់អស់មួយកើតបាន8ក្បាលបងមានសសុតមានសលាយហើយមានខ្មៅប្រផេះបាទអាមួយហ្នឹងវាដឹងអាម៉េចទេបងប្អូនដល់ពេលខ្ញុំមកទៅឃើញហែកស្រោមទៅជាមេវាអត់លិតស្រោមអត់តន់ហ្នឹងមកដាច់ខ្យល់ងាប់បាទងាប់ហ្នឹងដូចជាពណ៌សបងប្អូនអញ្ចឹង8ងាប់អស់មួយស7គ្រាប់បាទហើយមេនេះសសុតអាឈ្មោលវាអាបាគឺសលាយតសក់បងប្អូនហើយកូនមកមានសសុតមានប្រផេះមានអីចឹងទៅបាទខ្មៅបាទហើយមេនេះគឺកើតបាន10ថ្ងៃបងប្អូនបាទឥឡូវវាបើកភ្នែកបដាបដាហើយបាទស្អាតស្អាតបាទជើងមេវាគឺសលាយតសក់តិចតិចហើយបាវាក៏សលាយតសក់ដែរហើយកូនមកគឺមានសបាលីតសក់ហើយមានប្រផេះពណ៌ព្រៃបងប្អូនបាទហើយការកើតដំបូងគឺបាន6ក្បាលហើយឥឡូវនេះក៏ធំធាត់ដល់បើកភ្នែកគឺនៅទាំង6ក្បាលបងប្អូនបាទស្អាតស្អាតបាទពីសប្តាហ៍ទៀតអីអាចលក់ចេញបានហើយបងប្អូនបាទជូនបងប្អូនត្រូវការកូនសរសៃអាចឆាតចូល page ក៏បានបាទ Telegram ក៏បានអរគុណច្រើនបងប្អូនទាំងអស់គ្នា។